ជាសាលាបង្ហាត់បង្រៀនសាសនាបាននាំយកសម្ភារៈបំពាក់បង្ហាត់សាសនាជូនទៅដល់ការិយាល័យជំនាញសាសនាសូមទស្សនាសេចក្តីរាយការណ៍របស់លោកប៉ាន់ពិសេសដូចតទៅរេមិនខេណាញអាកាដេមីដែលជាសាលាបង្ហាត់បង្រៀនសាសនាដល់ល្បីបានសហការជាមួយក្រុមហ៊ុនស្មាតហាត់ នាំយកសម្ភារៈសម្រាប់បង្រៀនសាសនានិងចំណីសាសនាប្រគល់ជូនអង្គភាពអន្តរការគមពិសេសការិយាល័យជំនាញសាសនាដែលមានទីតាំងស្ថិតនៅភូមិខ្វេសង្កាត់រពាំងកសាំងខណ្ឌពោធិ៍សែនជ័យកាលពីថ្ងៃទី3ខែធ្នូកន្លងទៅថ្មីៗនេះការនាំយកសម្ភារៈបង្ហាត់បំពាក់និងចំណីសាសនាទៅប្រគល់ជូនដល់ការិយាល័យជំនាញសាសនានេះដែរគឺជាការចូលរួមចំណែកមួយក្នុងការជួយថែរក្សាសាសនា ជាពិសេសដើម្បីមានសម្ភារៈគ្រប់គ្រាន់សម្រាប់បង្ហាត់សាសនាទាំងនោះនៅក្នុងអង្គភាពមួយនេះជារៀងរាល់ឆ្នាំសាលាបង្ហាត់បង្រៀនសាសនា Raymond K9 Academy តែងតែនាំយកសម្ភារៈផ្សេងៗទាក់ទងនឹងការបង្ហាត់សាសនាមកប្រគល់ជូនអង្គភាពជំនាញសាសនាមួយនេះទៅតាមលទ្ធភាពក្នុងនោះដែរលោកហិនរតនាម្ចាស់សាលាបង្ហាត់បង្រៀនសាសនា Raymond K9 Academy ក៏បានសំណូមពរទៅដល់បងប្អូនប្រជាពលរដ្ឋយើងសូមកុំបរិភោគសាច់សត្វសំណក់និងកុំកាប់សម្លាប់ពួកវានៃនេះយើងធ្វើកម្មវិធីអឧបត្ថម្ភអីវ៉ាន់ពីគ្រប់កន្លែងណាពីអាមេរិកមកវិកខុង ខាងប៉ូលីសនៅអាមេរិកខាងគេឧបត្ថម្ភអីវ៉ាន់ពីព្រោះខ្ញុំធ្លាប់មកកន្លែងនេះខ្ញុំឃើញគាត់មានហើយប៉ុន្តែគាត់ខ្វះខាតតិចតួចទៅចឹងខ្ញុំថាអូខេឥឡូវខ្ញុំស្គាល់គេច្រើន នៅក្រៅប្រទេសនៅក្នុងប្រទេសអញ្ចឹងខ្ញុំទៅទិញអីវ៉ាន់ខ្ញុំណៃខ្ញុំទៅទិញជាមួយគេទៅសុំឲ្យគេជួយតាមចំនួនតាមទឹកប្រាក់អីអញ្ចឹងខ្ញុំទៅទិញអីវ៉ាន់ខ្ញុំណៃខ្ញុំទៅទិញហើយខ្ញុំយកមកខាងគាត់នោះពីព្រោះខ្ញុំទីមួយខ្ញុំស្រឡាញ់សាច់ឆ្កែគាត់ខ្ញុំធ្លាប់បង្ហាត់ឆ្កែនៅអាមេរិកនៅម៉ាឡេនៅសិង្ហបុរីខាងប៉ូលីសខាងតាហានអញ្ចឹងខ្ញុំពេលខ្ញុំឃើញខាងគាត់ទទួល
ស្រឡាញ់សត្វឆ្កែច្រើនដែរនៅស្រុកខ្មែរយើងក្រុមហ៊ុនដូចជាពិសេសក្រុមហ៊ុនខង មកពីអាមេរិកក្រុមហ៊ុន PCG ក៏ជួយឧបត្ថម្ភចូលរួមឲ្យឲ្យឆ្កែពាក់រងថ្ងៃហ្នឹងចំណៃបានចំណៃពីស្វាតហាត់ក៏ឲ្យដូចប្រាំបាវដែរពីព្រោះហ្នឹងជាដឹកខ្ញុំខ្ញុំស្រឡាញ់ក្នុងចិត្តខ្ញុំមិនស្រឡាញ់ចង់ជួយខាងប្រទេសយើងខាងប្រលីសយើងខាងអីចឹងណាបាទ សូមបញ្ជាក់ជូនផងដែរថានៅការិយាល័យជំនាញសត្វសំណក់បច្ចុប្បន្នមានពូជសត្វសំណក់ល្អៗជាច្រើនបាននិងកំពុងចិញ្ចឹមថែរក្សាបង្ហាត់បង្រៀនឲ្យចេះជំនាញផ្សេងៗយ៉ាងយកចិត្តទុកដាក់បំផុត ខ្ញុំបាទវ៉ាន់ពិសេសទូទស្សន៍ KATV Online រាយការណ៍ពីរាជធានីភ្នំពេញប្រទេសកម្ពុជា